លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាទៅភ្នាក់ងារមានសមត្ថកិច្ចឲ្យត្រៀមឧទ្ធម្ភាគចៈសម្រាប់ដេញចាប់ឈ្មោះទុច្ចរិតដែលនេសាទត្រីខុសច្បាប់នៅលើបឹងទន្លេសាបក្រោយពេលលោកមើលឃើញថាសមត្ថកិច្ចចាប់បានតែអ្នកប្រជានេសាទតូចតាចខណៈអ្នកប្រព្រឹត្តបទល្មើសធំៗមិនដែលចាប់បាននោះទេដោយរិះគន់ទូកនេសាទជនជាតិវៀតណាមថាពួកគេមិនត្រឹមតែមករស់នៅលើទឹកដីកម្ពុជាទេហើយថែមទាំងកំទេចត្រីនៅក្នុងបឹងទន្លេសាបក្នុងប្រទេសកម្ពុជាថែមទៀតផងក្នុងពិធីបិទសន្និបាតបូកសរុបការងារឆ្នាំ2021និងលើកទិសដៅអនុវត្តការងារឆ្នាំ2022នៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅរសៀលថ្ងៃទី23ខែមីនានេះបរិសខ្លាំងនៅប្រទេសកម្ពុជាលោកហ៊ុនសែនបានបញ្ជាឲ្យចាប់ឈ្មោះទុច្ចរិតនេសាទខុសច្បាប់នៅលើបឹងទន្លេសាបមេដឹកនាំប្រទេសកម្ពុជារូបនេះបញ្ជាក់ថាចាប់ពីពេលនេះទៅអាជ្ញាធរគ្រប់ខេត្តទាំងអស់ដែលនៅជាប់ជុំវិញបឹងទន្លេសាបត្រូវតែតាមចាប់ពួកឈ្មោះនិងពួកប្រព្រឹត្តបទល្មើសនេសាទធំៗឲ្យទាល់តែបាននៅក្នុងវិធីទោះក្នុងវិធីណាក៏ដោយលោកហ៊ុនសែនក៏បានបញ្ជាឲ្យចាប់ដាក់គុកប្រសិនបើអ្នកណានៅតែហ៊ានប្រឆាំងនឹងបទបញ្ជារបស់លោកលោកក៏បានរិះគន់ចំពោះអាជ្ញាធរមួយចំនួនថាបានគប់គិតគ្នាជាមួយពួកប្រព្រឹត្តបទល្មើសទាំងនោះដោយសារពេលចុះបង្ក្រាបពួកអ្នកប្រព្រឹត្តបទល្មើសនេសាទតែងតែដឹងមុនហើយគេចខ្លួនបាត់លោកហ៊ុនសែនក៏បានណែនាំទៅកងកម្លាំងមានសមត្ថកិច្ចសមត្ថកិច្ចឲ្យប្រើអធិភាគចៈចុះប្រតិបត្តិការបង្ក្រាបពួកល្មើសនេសាទនិងបញ្ជាឲ្យវាយខ្នោះលើជនល្មើសនេសាទត្រីដោយមិនចាំបាច់មានគោលការណ៍នយោបាយនោះឡើយបើតាមលោកហ៊ុនសែនថាការដាក់ចេញបទបញ្ជាបែបនេះដើម្បីកុំឲ្យផលត្រីនៅប្រទេសកម្ពុជាកាន់តែខ្សោយទៅពីមួយឆ្នាំទៅមួយឆ្នាំនោះលោកបណ្ឌិតសុកទូចបានចោទថាជនជាតិវៀតណាមទាំងនោះបានប្រើប្រាស់ឧបករណ៍ឆក់ត្រីខុសច្បាប់និងប្រើប្រាស់ទូកលឿនដើម្បីអូសយកត្រីទាំងត្រីស្រកាទាំងត្រីអត់ស្រការីឯត្រីតូចៗពួកគេប្រើការមិនកើតពួកគេក៏បានយកទៅធ្វើជាជីថែមទៀតបើតាមលោកសុកទូចបាត់ល្មើសដែលបានរកឃើញបឋមមានរបាំងព្រួលជាច្រើនគីឡូម៉ែត្រដែលពួកគេដាក់ខាំងចាប់ត្រីការដាក់ស្បៃមុងក្រឡាល្អិតរួមទាំងបាត់ល្មើសឆក់ត្រីក្នុងទ្រង់ទ្រីធំជាដើមលោកថា2ឆ្នាំទៀតត្រីនៅតំបន់បឹងទន្លេសាបនឹងត្រូវផុតពូជបើគ្មានវិធានការទប់ស្កាត់ជាបន្ទាន់ទេនោះនាយកប្រតិបត្តិអង្គការអភិវឌ្ឍភ្នត់កំណត់បណ្ឌិតសេកសុជាតិធ្លាប់បានលើកឡើងកន្លងមកថាវិធានការទប់ស្កាត់បាត់ល្មើសទ្រង់ទ្រីធំយូរអង្វែងនៅតំបន់នេះនឹងមិនអាចទៅរួចទេបើប្រព័ន្ធគ្រប់គ្រងនៅតំបន់នេះធ្វើឲ្យការអនុវត្តច្បាប់លែងដំណើរការទៅហើយនោះលោកថាបញ្ហានេះអ្នកចូលរួមទប់ស្កាត់បទល្មើសខ្លាយជាជនល្មើសទៅវិញបើប្រព័ន្ធដែលអនុវត្តច្បាប់ជាប់គាំងនោះមិនត្រូវបានកែលម្អបើតាមសហគមន៍រស់នៅឃុំឆ្នុកទ្រូស្រុកបរិបូរខេត្តកំពង់ឆ្នាំងប្រាប់សារព័ត៌មាននៅ Cambodia Daily ថាជនជាតិវៀតណាមតែងតែប្រើប្រាស់ឧបករណ៍ទំនើបខុសច្បាប់ដើម្បីឆក់ត្រីក្នុងបឹងទន្លេសាបទើបធ្វើឲ្យត្រីនៅទន្លេសាបហិនហោចស្ទើរគ្មានសល់ពួកគេនិយាយថាប្រសិនបើពួកគេត្រូវបានសមត្ថកិច្ចឬអាជ្ញាធរចាប់បាននោះពួកគេជាប់ឃុំបណ្ដោះ48ម៉ោងផងត្រូវប្រធានសមាគមវៀតណាមប្រចាំប្រទេសកម្ពុជាមកធានាដោះខ្លួនពួកគេករណីនេះហើយទើបបានជនជាតិវៀតណាមមិនខ្លាចហើយបន្តប្រើឧបករណ៍នេសាទខុសច្បាប់កំទេចត្រីនៅក្នុងបឹងទន្លេសាបរបស់ខ្មែរបន្តទៅទៀតនោះ